ថ្ងៃនេះខ្ញុំចង់មកបើកកាត tarot ពណ៌កញ្ជុកអ្នកទាំងអស់គ្នាកាតហ្នឹងខ្ញុំអត់សូវដែរបើកទេពេលច្រើនខ្ញុំបើកឲ្យតាមមីពេលនៅផ្ទះហេបាទខ្ញុំក៏មើល tarot ខ្ញុំដែរចង់ដឹងថាថ្ងៃហ្នឹងមានរឿងអីយើអូអ្នកទាំងអស់គ្នាតាក់ទងជាមួយនឹង Seven of Cups អ្នកទាំងអស់គ្នាអាហ្នឹងដូចខ្ញុំធ្លាប់បាននិយាយប្រាប់អ្នកទាំងអស់គ្នាពីកាតមុនមុនហើយថា currently អ្នកទាំងអស់គ្នាអាចនឹងមានលឺថាមានជំរឿមានអីច្រើនអីចឹងប៉ុន្តែក្នុងហ្នឹងគេប្រាប់អ្នកទាំងអស់គ្នាថាដោយសារតែអ្នកទាំងអស់គ្នានេះអ្នកទាំងអស់គ្នាមើលក្នុង Seven of Cups ហ្នឹងណាលឺថាគេមានរូបមានកៅកងអីចឹងទៅមានមាសពេជ្រអីចឹងទៅប៉ុន្តែគេក៏មានឃើញក្បាលផង Medusa ឲ្យអ្នកទាំងអស់គ្នាហើយមានរូបពស់រូបអីចឹងណាចឹងគេចង់ឲ្យអ្នកទាំងអស់គ្នានោះរៀងប្រយ័ត្នប្រយែងតិចនៅក្នុងការសម្រេចចិត្តទៅអ្នកទាំងអស់គ្នាដោយសារតែ decision ការសម្រេចចិត្តរបស់យើងពេលខ្លះហ្នឹងអាចធ្វើឲ្យយើងដូចថាវាល្អសម្រាប់យើងហើយការសម្រេចចិត្តខ្លះក៏យើងខកខានឱកាសដ៏ធំមួយសម្រាប់យើងចឹងគេចង់សារហ្នឹងគេចង់ប្រាប់អ្នកទាំងអស់គ្នាថាការសម្រេចចិត្តរបស់យើងមាននៅក្នុងហ្នឹង2 3ដែលធ្វើឲ្យយើងខកខាននៅឱកាសធំអីចឹងណាអ្នកទាំងអស់គ្នាអាហ្នឹងទាក់ទងជាមួយនឹងការ Seven of Cups ណាអញ្ចឹងតើចង់ដឹងថានឹងមានរឿងអីកើតឡើងទៀតថ្ងៃនេះខ្ញុំអត់ទាន់ដឹងថាzodiac sign អីគេមានអ្នកទាំងអស់គ្នាគេថាអ្នកទាំងអស់គ្នាវាលេងជាមួយនឹង Seven of Cups នឹងដូចគ្នាថាអ្នកទាំងអស់គ្នាឥឡូវហ្នឹងកំពុងតែខំប្រឹងប្រែងខ្លាំងមែនតើខំខ្លាំងណាហើយទៅអានេះទាក់ទងជាមួយនឹង Seven of Pentacle យ៉ា Eight of Pentacle sorry អញ្ចឹងអាហ្នឹងដូចថាអ្នកទាំងអស់គ្នាខំប្រឹងមែនតើហ្មងប៉ុន្តែដូចថាអ្នកទាំងអស់គ្នាហត់ណាអ្នកទាំងអស់គ្នាចង់ដូចថាចង់សម្រាប់មករយៈសិនដោយសារហត់នុយនឹងអាហ្នឹងពេកហើយមានអារម្មណ៍ថាអត់ទៅមុខអីចឹងប៉ុន្តែគេចង់ប្រាប់អ្នកទាំងអស់គ្នាថាឲ្យអ្នកទាំងអស់គ្នានឹងតស៊ូទៅមុខទៀតទៅព្រោះនេះ Seven of Cup ដែលអ្នកទាំងអស់ដែលកំពុងតែចាំអ្នកទាំងអស់គ្នាហ្នឹងណាដូចថាបើសិនជាអ្នកទាំងអស់គ្នាខំប្រឹងបន្តិចទៀតថាអារឿងហ្នឹងនឹងមកហើយចឹងទៅរបៀបថាសារហ្នឹងចង់ឲ្យអ្នកទាំងអស់គ្នារៀងដូចថាកុំបោះបង់ចោលរបស់ដែលយើងខំសាងពីដើមមកអីចឹងហើយព្រោះរបស់ហ្នឹងអាចនឹងជារបស់ធំមួយដែលជួយឲ្យជីវិតយើងរីករាយនិងរុងរឿងរីកចម្រើនជាងមុនអីចឹងណាអ្នកទាំងអស់គ្នាបន្ទាប់មកអាចនឹងមានសារអីគេទៀតហើយអាមកសិចសាក់វានេះអ្នកទាំងអស់គ្នា King of Swords អ្នកទាំងអស់គ្នាអញ្ចឹងបានន័យថានៅក្នុងការសម្រេចចិត្តហ្នឹងគេឲ្យអ្នកទាំងអស់គ្នាឲ្យចិត្តដាច់ឲ្យខ្លាំងខ្លាហ្មងកុំឲ្យថាមានជំរឿពី3នៅក្នុងដៃហើយអ្នកទាំងអស់គ្នាស្ទាក់ស្ទើរមិនដឹងថាធ្វើអីធ្វើអីចឹងគេឲ្យអ្នកទាំងអស់គ្នាគិតឲ្យច្បាស់ព្រោះអាហ្នឹងដូចថាមិនមួយចានទឹកមួយចានគោកទេណាប៉ុន្តែវាជាអីដែលធ្វើឲ្យអ្នកទាំងអស់គ្នាហ្នឹងសម្រេចទៅបានគោលដៅធំហើយអ្នកទាំងអស់គ្នាគួរតែសម្រេចចិត្តឲ្យច្បាស់លាស់ហើយកុំយកការគិតផងអ្នកដទៃមកគិតនៅក្នុងការសម្រេចចិត្តហ្នឹងដែរព្រោះពេលខ្លះធម្មតាមនុស្សជុំវិញខ្លួនយើងមួយចំនួនធំឬក៏តូចអីចឹងដែលអ្នកទាំងអស់គ្នាអាចសង្កេតមើលឬថាគេក៏អត់ចង់ឲ្យយើងល្អជាងខ្លួនយើងប្រហែលដែររបៀបចឹងណាចឹងទៅមុននឹងយើងធ្វើអីមុននឹងយើងប្រាប់អ្នកគេពីគោលបំណងយើងមួយអីចឹងយើងគួរដឹងយើងគួរថាតើមនុស្សហ្នឹងគួរឲ្យទុកចិត្តអត់អីអត់អីចឹងណាអាចថាធ្វើឲ្យអ្នកទាំងអស់គ្នាខាតបង់នៅកិច្ចការធំមួយអីចឹងទៅណាអ្នកទាំងអស់គ្នាហើយអានេះខ្ញុំនិយាយតាមការទេណាហើយបន្ទាប់មកមានអីគេទៀតទៅនេះអ្នកទាំងអស់គ្នា The Emperor ដូចគ្នាអញ្ចឹងអ្នកទាំងអស់គ្នាគេថាតាក់ទងជាមួយនឹងការ The Emperor ហ្នឹងតាក់ទងជាមួយនឹងផ្លូវចិត្តណាអ្នកទាំងអស់គ្នាផ្លូវចិត្តរឹងមាំដោយសារនេះគឺជាមនុស្សចាស់ដែលថាមនុស្សចាស់គាត់មានបទពិសោធន៍ច្រើននៅក្នុងការគ្រប់គ្រងក្នុងការធ្វើអីមួយអញ្ចឹងមានន័យថាអ្នកទាំងអស់គ្នាយកគួរតែយករបៀបទៅថាបទពិសោធន៍អ្នកទាំងអស់គ្នាមួយមួយហ្នឹងមកធ្វើជាមេរៀនព្រោះដោយសារតែបទពិសោធន៍មួយមួយផងអ្នកទាំងអស់គ្នាហ្នឹងគេហៅថាបទពិសោធន៍ដែលខ្លាំងខ្លាមែនតើណាវាថាយើងឈឺចុកចាប់ខ្លាំងខ្លាជួបមេរៀនអីដែលធ្វើឲ្យយើងឈឺក្បាលដោះស្រាយរាល់ដងដែលនិយាយថាអត់ដាច់ស្លាកអីចឹងណាយកអាហ្នឹងមកធ្វើជាមេរៀនដោយសារតែបន្តិចទៀតទៅអ្នកទាំងអស់គ្នានឹងជួបតែរឿងរបៀបបញ្ហាដែលយើងត្រូវដោះស្រាយហើយអញ្ចឹងគេឲ្យយើងរៀនយល់ដឹងអំពីបញ្ហាលើលើហ្នឹងឲ្យហើយទៅនៅពេលដែលមានលើកក្រោយៗទៀតយើងវាថាយើងអាចធ្វើចិត្តបានអីចឹងអ្នកទាំងអស់គ្នាអញ្ចឹងសារសម្រាប់នេះហ្នឹងគឺចង់ប្រាប់អ្នកទាំងអស់គ្នាថាអ្នកទាំងអស់គ្នាមានឱកាសមានជំរឿច្រើនក្នុងការរើសប៉ុន្តែទន្ទឹមនឹងហ្នឹងអ្នកទាំងអស់គ្នាត្រូវគូគិតមួយថាតើជំរឿទាំងអស់ហ្នឹងអាចនឹងដូចអីដែលអ្នកទាំងអស់គ្នាប៉ងចង់បានអត់កុំឲ្យថាឃើញអាធំមួយអីចឹងយើងគិតថាអូអាហ្នឹងល្អសម្រាប់យើងប៉ុន្តែដល់ពេលយើងទៅមែនទែនទៅវាហួសប្រមាណពីអីដែលយើងរំពឹងទុកចឹងអ្នកទាំងអស់គ្នាអញ្ចឹងយើងគិតអីដែលដូចថាថេសម្រាប់ខ្លួនយើងសិនទៅហើយចាំយើងបន្តដំណើរទៅមុខទៀតហើយគេឲ្យយើងវាថាមុននឹងសម្រេចចិត្តអីមួយយើងត្រូវគិតឲ្យច្បាស់ហើយមើលអ្នកជុំវិញខ្លួនសិនថានរណាគេជាមនុស្សដែលយើងអាចទុកចិត្តបានអីចឹងណាអ្នកទាំងអស់គ្នាហើយសារហ្នឹងខ្ញុំមិនដឹងថាតាក់ទងជាមួយនឹងខាងអីគេ zodiac sign អីគេអញ្ចឹងទៅខ្ញុំមកចាប់មើលថាតាក់ទងជាមួយនឹង zodiac sign អីគេអញ្ចឹងណាអ្នកទាំងអស់គ្នាខ្ញុំមានកាតលុកលាក់ zodiac sign តែខ្ញុំភ្លេចយកមកអញ្ចឹងទៅខ្ញុំមានតែអា tarot នេះ tarot របស់ zodiac sign ហ្នឹងដែរអញ្ចឹងណាអញ្ចឹងខ្ញុំបិទភ្នែកហើយខ្ញុំគិតថានឹងយកដុំមួយណាខ្ញុំមានអារម្មណ៍ថាខ្ញុំចង់យកតែ3ដុំទេអញ្ចឹងទៅខ្ញុំដក3ដុំអញ្ចឹងសារហ្នឹងសារពិសេសទៅកាន់អីគេzodiac sign មួយណាតារានិករមួយណាអញ្ចឹងតាក់ទងជាមួយនឹង Leo តាក់ទងជាមួយនឹង Cancer ហើយនឹង Capricorn អ្នកទាំងអស់គ្នាអញ្ចឹងអ្នកទាំងអស់គ្នានឹងជួបរឿងដែលល្អសម្រាប់ជីវិតអ្នកទាំងអស់គ្នាតែតែហ្នឹងគេចង់ឲ្យអ្នកទាំងអស់គ្នារៀនគិតឲ្យបានច្បាស់បន្តិចក៏ព្រោះពេលខ្លះវាអាចនឹងល្អខ្លាំងសម្រាប់អ្នកទាំងអស់គ្នាហើយក៏វាអាចនឹងធ្លាក់ចុះខ្លាំងដែរអញ្ចឹងតាក់ទងជាមួយនឹងអាហ្នឹងតើសារ Guardian Angel តើគេចង់ប្រាប់អីទៅអ្នកទាំងអស់គ្នាដែរអញ្ចឹងណាក្នុងរយៈពេលឥឡូវហ្នឹងអាយ៉ាជ្រុះហើយ ទាក់ទងជាមួយនឹង eternity អ្នកទាំងអស់គ្នាគេថា gently move your awareness from the external world to a world of light within your heart. Allow each breath to heal you as you drift to a place beyond time. Eternity exists within you, forever sparkling like a diamond. You are in essence a shining star, forever transforming to ever greater light. ចឹងគេឲ្យអ្នកទាំងអស់គ្នានឹងរបៀបដូចថាគាត់ gently នេះឲ្យគាត់ឲ្យវាដូចថាឲ្យវាមុតមមឲ្យល្អអញ្ចឹងហើយមួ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 យអីអញ្ចឹងណាព្រោះថារបស់ដែលអ្នកទាំងអស់គ្នាប្រាថ្នាចង់បានហ្នឹងវានឹងមហោអ្នកទាំងអស់គ្នាការគិតការសម្រេចចិត្តអីចឹងណាប៉ុន្តែគេចង់ឲ្យអ្នកទាំងអស់គ្នាកុំដាក់សម្ពាធលើខ្លួនឯងពេកអីចឹងណាកុំយកអតីតកាលដែលឈឺចាប់ហ្នឹងយកមកធ្វើអ្នកទាំងអស់ដាក់សម្ពាធអ្នកទាំងអស់គ្នាពេកចឹងទៅធ្វើអ្នកទាំងអស់គ្នាធ្វើទាំងបង្ខំចិត្តដោយចង់ឈ្នះរឿងហ្នឹងមិនមែនចង់ឲ្យខ្លួនយើង satisfy នៅអីដែលយើងខំប្រឹងមកអញ្ចឹងអ្នកទាំងអស់គ្នាអញ្ចឹងសារសម្រាប់ថ្ងៃហ្នឹងសម្រាប់តារានិកអីគេ Leo, Cancer ហើយនិង Capricorn មានតែ3តារានិកហ្នឹងទេអញ្ចឹងខ្ញុំអស់អីនិយាយហើយអរគុណច្រើនអ្នកទាំងអស់គ្នាbye bye.